បាទហ្នឹងហើយសួស្តីបងប្អូនអរគ្នាហ្នឹងហើយថ្ងៃនេះជួបជាមួយនឹងខ្ញុំវីដេអូថ្មីមួយទៀតហើយមិញហ្នឹងគឺខ្ញុំធ្វើអំពីវីដេអូ train ពូជពូជមិនថងពូជរី6និយាយទៅពូជអាសេរីក្រោយណាឥឡូវនេះខ្ញុំមកធ្វើវីដេអូអំពី train ដូនតា train ខ្មែរ train របស់យើងតែម្ដងណាហ្នឹងហើយមូលហេតុអីដែលយើងបានហៅនិយាយថាវាជា train ដូនតាដោយសារតែដូនតាគេហៅថា train ដូនតា train ដូនតាគឺអត់ខុសទេបងប្អូនគឺអត់ខុសទេ train ដូនតា train ដូនតាហ្នឹងគឺបើសិនជា train ខ្ញុំ train ខ្ញុំម្ដងនេះបើសិនជាគិតទៅវាចូល2 3ចំនួនហើយអញ្ចឹងបានយើងហៅថា train ដូនតាណាដើមនេះគឺដាំនៅឆ្នាំ1984ណាបងប្អូន train ដូនតា train គ្រាប់ train ខ្មែរយើងណាហើយអ្នកខ្លះអត់សូវឲ្យតម្លៃវាទេតាមពិតទៅវានេះគឺថា train ដូនតានេះគេគឺជា train មួយដែលជា train ធម្មជាតិសុទ្ធ100%ហ្មងយើងមិនអាចបាញ់ថ្នាំឬក៏បាញ់ថ្នាំសត្វល្អិតឬក៏បាញ់ថ្នាំពៅបាញ់ថ្នាំអីបានទេព្រោះវាកម្ពស់របស់វាគឺមានរយៈខ្ពស់មែនទែនដើមខ្លះអាច20ឬ30ខ្សែដើមនោះផងប្រហែលជា40ម៉ែត្រហ្នឹងអាដើមហ្នឹងគឺវាមានអាយុដូចខ្ញុំបានជម្រាបជូនខាងលើមិញហ្នឹងអាយុរបស់វាគឺដាំនៅឆ្នាំ1984អញ្ចឹងបងប្អូនសាកគុណមើលខ្លួនឯងណាហើយចំណែកដើមមួយនៅក្រោយខាងក្រោយដើមខ្ញុំនេះទៀតគឺសល់តែមួយដើមឯងអាហ្នឹងគឺលើសពីដូនតាទៀតបើនិយាយទៅប្រហែលជាវាលើសដូនតាហើយមួយដើមនោះគឺវាមានអាយុកាលប្រហែលជាច្រើនមែនទែនគឺដាំនៅក្នុងឆ្នាំ1964និយាយទៅបើសិនខ្ញុំនិយាយយ៉ាងប្រហែលជាបងប្អូនអត់ជឿទេអត់ជឿថាណា train ណាមានអាយុរហូតដល់ដាំតាំងពីឆ្នាំនោះមកយកអ្នកដាំនោះអាយុប៉ុន្មានចំណាស់ណាហើយគាត់នៅណាឥឡូវដើមនោះគឺគាត់ដាំនៅឆ្នាំ1984ណាដើមនេះឆ្នាំដាំនៅឆ្នាំ1984ចំណែកដើមខាងក្រោយមួយនោះគឺគេអកដូនតានោះគឺគាត់ទុកពីដើមឡើយគាត់ដាំតែគាត់ដាំ5ដើមឥឡូវនៅសល់តែមួយដើមទេដោយសារគឺគាត់កាត់ធ្វើផ្ទះធ្វើអញ្ចឹងធ្វើគ្រឿងផ្ទះណាគឺគាត់ដាំនៅឆ្នាំ1964ហើយបើចង់ដឹងថាអ្នកដាំនោះឥឡូវនៅណាតើបងប្អូនអាចទស្សនាបាននេះគឺគាត់ហើយគឺគាត់អ្នកដាំហើយបាទនេះគឺជាឪពុករបស់ខ្ញុំផ្ទាល់បើគាត់នៅគឺមានគឺអាយុបច្ចុប្បន្នរបស់គាត់នឹងគឺប្រហែលជាចូលជិត100ហើយបងប្អូនតែឥឡូវនេះគឺគាត់បានលាចាកលោកចាក់ឋានយើងទៅហើយពេលដែលគាត់ខូចគាត់ស្លាប់ទៅនេះបងប្អូនគឺគាត់ស្នើសុំខ្ញុំជាកូនគាត់ណាគាត់សុំថាគាត់ពេលដែលគាត់មុនគាត់ស្លាប់គឺគាត់បានស្នើសុំគាត់កំងកន្លែងនេះទុកឲ្យហើយគាត់ថាគាត់អត់ចង់ទៅណាឆ្ងាយពីដើមត្រេននេះទេព្រោះប្រភេទដំណាំត្រេននេះគឺជាដំណាំដែលគាត់ស្រឡាញ់គឺគាត់ចូលចិត្តមែនទែនតាំងពីគាត់នៅទូចនៅក្មេងនិយាយទៅខ្ញុំកើតមកខ្ញុំក៏មានមោទនភាពហើយក៏សប្បាយចិត្តដែលកើតមកនៅក្នុងរង្វង់គ្រួសារកសិកម្មកសិកម្មហើយកសិកម្មទំនើបទៀតអាកសិកម្មដំណាំត្រេនហ្នឹងអត់ទាន់មានបងប្អូនណាហ៊ានដាំទេកាលគាត់ដាំនៅក្នុងឆ្នាំ1964ហ្នឹងគឺអត់មានអ្នកណាហ៊ានដាំទេកាលគាត់ដាំគាត់និយាយប្រាប់ខ្ញុំគាត់ថាគាត់ទិញ5ដើមមកមានតម្លៃរហូតដល់100រៀលគឺអត់ដែលមានបណ្ណាហ៊ានចំណាយ100រៀលហ្នឹងយកមកទិញកូនឈើឬក៏ទិញអីយកមកដាំទៅលើដំណាំត្រេនហ្នឹងឯងគឺគេណាមួយគេស្ដាយលុយណាមួយវាថ្លៃបើសិនជាទៅទិញគោក្បីអីអាចបានដែរកាលនោះណាបែរជាមានគាត់មួយគាត់គិតខុសពីគេគាត់អត់ទិញគោឬក៏អត់ទិញអតេះទេគាត់សំលុយបានគឺគាត់ទៅទិញកូនត្រេន5ដើមហ្នឹងយកមកដាំនិយាយទៅប្រវត្តិដើមតងរបស់គាត់គឺថាលុយនេះគឺបានពីបារាំងមកគឺគាត់បានធ្វើការឲ្យបារាំងគាត់សំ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 លុយគាត់សំលុយបានច្រើនមែនទែនសំពីបារាំងណាហើយលុយរបស់គាត់នោះសំលុយថាបាន7000រៀលជាងប៉ុន្តែអកុសលរបស់គាត់គឺគាត់អត់ចេះចាយលុយគឺគាត់អត់ចេះចាយលុយសោះប៉ុន្តែគាត់បានចាយទៅលើផ្នែកមួយគឺទិញដើមត្រេនដាំនោះអស់100រៀលនោះសល់ទាំងប្រហែលឆ្នាំមកក្រោយប្រហែលឆ្នាំក្រោយមកគេលេងចាយលុយនោះលុយនោះក៏ក្លាយទៅជាលុយដែលគ្មានបានការលុយដែលទុកចោលអានេះក៏ជាវិបត្តិសារីរបស់គាត់មួយដែលគាត់ដាំកូនដាំចៅមកតតគ្នារហូតណាថាបើមានលុយទុកប្រើប្រាស់បើមានលុយហើយប្រើប្រាស់ទៅលើវិនិយោគទៅលើដំណាំឬក៏ការងារអីមួយទៅកុំប្រកបលុយចោលលុយគាត់អញ្ចឹងណាព្រោះគាត់មានប្រវត្តិជាក់ស្ដែងហើយហ្នឹងខ្ញុំអត់មានអីច្រើនទេខ្ញុំគ្រាន់តែចង់ប្រាប់ថាអានេះគឺជា train បាយ train ដូនតាខ្មែរយើងខ្ញុំដូចខ្ញុំនិយាយដដែលៗអញ្ចឹងថាហេតុអីបានជាហៅថា train ដូនតាមូលហេតុរបស់វាហ្នឹងគឺវាមិនមែនដាំនៅក្នុង5ឆ្នាំមុខ5ឆ្នាំខាងមុខឬក៏10ឆ្នាំ10ឆ្នាំមុនឬក៏5ឆ្នាំមុនឬក៏20ឆ្នាំមុននេះទេគឺអាយុរបស់វាមានរហូតដល់ចាប់ពី40ឆ្នាំជាងរហូតដល់60ឆ្នាំជាងបើដូច train ម៉ាន់ថង train ពូជរី6នេះគឺវាទើបតែចាប់កំណើតនៅក្នុងទឹកដីស្រុកខ្មែរយើងនឹងតែប្រហែលឆ្នាំទេយ៉ាងច្រើនបំផុតម៉ាន់ថងនឹងអាយុ30ឆ្នាំទៅចុះវាអត់ទាន់មានដល់40 50ឆ្នាំទេបើតាមខ្ញុំដឹងតែបើនៅស្រុកណាខេត្តណាមានគឺខ្ញុំអត់ដឹងទេតែបើនៅស្រុកមីមុតយើងនឹងគឺអត់ទាន់មាន train ពូជម៉ាន់ថងនឹងអាយុដល់30 40ឆ្នាំនេះគឺអត់ទាន់មានទេនៅទឹកដីស្រុកមីមុតណាខ្ញុំនិយាយតែទឹកដីស្រុកមីមុតណាតែបើ train ខ្មែរ train ដូនតាយើងនេះអានេះគឺវាមានអាយុច្រើនអាយុវែងនិយាយទៅដើមវាធំដើមវាមកអោបមកអោបណាមានដើមខ្លះធំជាងនេះទៀតគឺអត់ដឹងក្រោយខ្ញុំប្រាប់ពីដំបូងអញ្ចឹងដើមនោះធំជាងនេះទៀតហើយបើដូចដើមនេះបើសិនជាយើងជាក្តារអញ្ចឹងយកទៅធ្វើផ្ទះណាអាចបានមកគីបបងប្អូនអាចបានមកគីក្តារអញ្ចឹងនិយាយទៅគឺគាត់ដាំច្រើនគូសំដែរដាំអា train ដូនតាអាយុច្រើនច្រើនអញ្ចឹងបានប្រហែលជាអាយុកាល40ឆ្នាំជាងហ្នឹងបានប្រហែលជា50ដើមដែរគាត់ដាំបាន50ដើមដែរប៉ុន្តែដោយសារតែកូនចំនួនក្រោយរបស់គាត់ហ្នឹងគឺខ្វះខាតក្នុងការរកលុយទិញឈើដើម្បីយកមកធ្វើផ្ទះក៏បានសម្រេចចិត្តប្រមូលផ្ដុំបងប្អូនទាំងអស់គ្នាបងប្រុសខ្ញុំក៏បានសុំខ្ញុំតិចទៅសុំប្អូនតិចទៅសុំប្អូនមួយទៀតពី3ដើមពី3ដើមម្នាក់គឺគាត់បានអាដើមត្រេនហ្នឹងតែម្ដងគឺគាត់បានអាដើមត្រេនយកធ្វើផ្ទះតែម្ដងផ្ទះគាត់មួយខ្នងជាងមួយខ្នងតរងដាគឺគាត់អាតែប្រហែលដើមគឺគាត់យកទៅធ្វើផ្ទះណាហើយដូចខ្ញុំបាននិយាយពីដំបូងអញ្ចឹងម្ចាស់ដែលគាត់បានដាំហ្នឹងគឺគាត់បានទៅហើយគឺគាត់បានលាចាកលោកហើយប៉ុន្តែគឺគាត់ដូចថាគាត់ស្រឡាញ់ខ្លាំងទៅលើដំណាំត្រេនហ្នឹងគឺគាត់សុំឲ្យសុំទៀតថាកុំអោយដាក់គាត់នៅកន្លែងណាឆ្ងាយពីត្រេនពីដើមត្រេនណាគឺគាត់ចង់នៅក្បែរក្បែរដើមត្រេនមិនមែនគាត់ចង់មើលថែឬក៏គាត់ចង់ការពារកុំឲ្យចោលលួចអីទេប៉ុន្តែគឺគាត់តែងតែទុកថាដំណាំត្រេននេះគឺជាមិត្តសម្លាញ់មិត្តស្និទ្ធស្នាលរបស់គាត់តាំងពីដើមមករហូតណាហ្នឹងហើយខ្ញុំអត់មានអីច្រើនទេវីដេអូរបស់ខ្ញុំគឺចង់និយាយពី train ខ្មែរ train ដូនតានិងអាយុកាលរបស់វាគឺមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនអរគ្នានឹងជួយគាំទ្រវីដេអូអំពីផ្លែត្រេនស្រុកនិមុតខេត្តត្បូងឃ្មុំយើងទាំងអស់គ្នាbye bye។